Bà đây nè tầng ọc khní ngày niêm trong bằng hai nè tầng ọc khní pi rồi biết vừa ringtone không từ sắpខ្លួនấy đón chấm ba Jailbrak là đi dân trời ca download cảm thi bay đãមានឈ្មោះថា document GarageBand ហើយនឹង iCloud Drive ហ្នឹងហើយកុំភ្លេច YouTube មុនដំបូងយើងត្រូវចូលទៅក្នុង YouTube បាទហើយនេះខ្ញុំយកបទនេះ share យើង copy link វាមកចូលទៅ document ហើយចុចខាងក្រោមនេះចូលទៅ internet នេះខាងក្រោមគៀននេះតមកវាយថា YouTube ទូ MP3 បន្ទាប់មកយើងរកwebsite មួយនេះ www.youtube.mp3.cc យើងចូលមកហ្នឹងហើយតមកនេះយើងយក mp3 នេះ mp4 យើងយក mp3 មកហើយយើងផាសlink វីដេអូយើងហើយ convert វាទៅបាទនេះបាទហើយយើងចុច download នៅខាងលើនេះមកយើងចុច down នេះឥឡូវវាកំពុង download ពេញហើយបាទពេញហើយយើងចូលទៅកន្លែង download នេះ treat you better សាំងហ្នឹងហើយយើងអូសវាចេញមកតមកដាក់ចូលក្នុង iCloud បន្ទាប់មកយើងត្រូវចូលទៅក្នុង GarageBand ហ្នឹងហើយ document ចប់ហើយយើងបានទាញចូល iCloud Drive ដែលឥឡូវយើងត្រូវចូលទៅ GarageBand បាទឥឡូវនេះយើងចូលមកដល់កន្លែងកម្មវិធី GarageBand ហើយយើងឃើញខាងលើនេះយើងមុនវងយើងចូលមក track ហើយអស់រក audio recorder តមកចុចលើហ្នឹងមកហើយឃើញ3ខាងលើប៊ូតុង3ខាងលើខាងឆ្វេងដៃនេះ3នេះយើងយកចុងក្រោយគេមកបាទចេញមកអញ្ចឹងហើយនេះយើងដាក់វិនាទីនៃបទចម្រៀងកន្លែងបងហើយយើងដាក់មកស្រែចិត្តយើងខ្ញុំដាក់12ហើយតបមកយើងត្រូវបិទអាខៀវនេះយើងបិទវាហើយចុចមូលមកហ្នឹងហើយយើងយក import iCloud Drive ហើយនេះចូលអាហ្នឹងមកឃើញបទចម្រៀងហើយយើងចុចលើហ្នឹងមកវាចេញមកដល់ក្រៅនេះហ្នឹងចេញមកហ្នឹងយើងចុចវាជាប់អូវាមកដាក់កន្លែងហ្នឹងឥឡូវយើងស្ដាប់ពីក្បាលតិចពីចុងតិចចង់ដឹងថាចុងវាធម្មតាយើងអាចបរួមវាបានទេនេះទាញមកបរួមបាទឥឡូវខ្ញុំយកត្រឹមប៉ុណ្ណឹង1វិនាទីដល់12វិនាទីហើយបន្ទាប់មកយើងត្រូវចុចកន្លែងនេះ my song តើមកយើងដាក់ឈ្មោះវាយើងដាក់ my song យើងក៏បានដែរតែខ្ញុំចង់ដាក់ឈ្មោះវា treat you better remix done តើមកយើងចុចឲ្យកន្លែងជ្រុងឲ្យមានព្រួញឡើងទៅលើហ្នឹងនេះបាទ ringtone ឃើញខាងក្រោមនេះ ringtone យើងចុចលើ ringtone ហ្នឹងមកយើងចុច continue មកនេះ name you better remix យើងចុច import មកនេះ ringtone export successful តើមកយើង back up file
copy យើងចុច OK មកហើយយើងចូលទៅមើលក្នុង setting ហ្នឹងហើយយើងចូលទៅ setting មើលទាំងអស់គ្នាបាទចូលមក setting មកហើយចូល sound ហើយចូល ringtone នេះ ringtone នឹងចាស់ហើយ ringtone ថ្មីបាទឥឡូវយើងធ្វើបានសម្រាប់អីសង្ឃឹមថាយកទៅអនុវត្តតាមឲ្យបានជោគជ័យហ្នឹងហើយអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងឯងបាយបាយ